រកស៊ីជាមួយគ្នាបានតើតើយើងមានដំណាភាពនិងភាពត្រឹមត្រូវមិនបាក់ពួកនិយមមិនកັບគេមប្រវាញ់ផ្ទៃក្នុងបាទជំរាបសួរសម្តេចត្រង់អៃដាមហើយនិងហ្វេនរបស់ខ្ញុំបាទកុំហៀងទាំងអស់ជាទីគោរពស្ដានថ្ងៃនេះខ្ញុំបាទកុំហៀងមានភារកិច្ចថ្មីមួយទៀតហើយដែលត្រូវចែករំលែកជូនដល់អ្នកគ្នាប្រធានបទថ្ងៃនេះគឺមានចំណុចខ្ញុំថាក្បួនរ៉ូស៊ីរបស់បរិកម្មហៀងក្នុងក្រុមហ៊ុនចម្រុះជាសាសជាទូទៅគឺខ្ញុំបាទមានមុខរបររ៉ូស៊ីច្រើនក្រុមហ៊ុនច្រើនប្រភេទហើយមិនមែនតែនៅជាមួយកម្ពុជាទេគឺយើងរ៉ូស៊ីជាមួយបរទេសច្រើនអញ្ចឹងហើយបានជាមានព្រឹត្តិការណ៍វ័យក្មេងមួយចំនួនដែលគាត់ទើបចេញរ៉ូស៊ីគាត់មានបញ្ហាប្រឈមច្រើនដោយថាគាត់ចូលរ៉ូស៊ីតាន់នឹងដើរផងក្រុមហ៊ុនក៏លេបបាត់ទៅឬអ្នកខ្លះមិនតាន់តែបានចូលហ៊ុនងាយផងក៏បាត់ក្រុមហ៊ុនវិញទៅហើយអ្នកខ្លះទៀតក៏គាត់មានបំណងចូលរ៉ូស៊ីបរទេសប៉ុន្តែដល់ពេលចូលរ៉ូស៊ីទៅចេញបានបន្តិចក្រុមហ៊ុនក៏បាត់អ្នកខ្លះដំណើរការយូរទៅក៏មានបញ្ហាផ្ទៃក្នុងទៅអញ្ចឹងបានវាធ្វើឲ្យមនុស្សជាច្រើនគឺគាត់ថាអាការរ៉ូស៊ីជាមួយគ្នាវាពិបាកថាជាមួយខ្មែរពិបាកប៉ុន្តែបរទេសពិបាកជាងទៀតអញ្ចឹងថ្ងៃនេះគឺខ្ញុំសូមចែករំលែកបទពិសោធន៍មួយចំនួនថាតើរយៈពេល20ឆ្នាំដែលកំពុងធ្វើអាជីវកម្មហ្នឹងជាមួយទាំងខ្មែរទាំងបរទេសដែលកត្តាអ្វីខ្លះដែលធ្វើឲ្យយើងជោគជ័យបានឬក៏ដាក់ទៅមុខជារួមខ្ញុំមិនហ៊ាននិយាយតែខ្លួនឯងជោគជ័យ 100% ទេព្រោះអីបទពិសោធន៍ក៏យើងឆ្លងកាត់បទពិសោធន៍ច្រើនឯងនិយាយថាមានពេលខ្លះនោះគឺក្នុងមួយឆ្នាំយើងបើកក្រុមហ៊ុនថ្មីប្រហែលជា3ក្រុមហ៊ុនផ្សេងគ្នាហើយក៏មានឆ្នាំខ្លះយើងបើកក្រុមហ៊ុន3ទៅវិញដូចគ្នាអញ្ចឹងគឺតម្រាំនៃឈោកជើងនៅទីផ្សារបច្ចុប្បន្នគឺយើងបិទក្រុមហ៊ុនក៏ច្រើនយើងបើកក៏ច្រើនប៉ុន្តែជារួមលោដល់បាត់ហើយគឺហើយប៉ុន្តែយើងមានក្រុមហ៊ុនដំណើរការល្អនោះគឺជាក្រុមហ៊ុនដែលឆ្លងកាត់ដំណាក់កាលលំបាកមួយចំនួនដែរជាបទពិសោធន៍មួយខ្ញុំចង់ចែករំលែកជូននៅពេលនេះជារួមនៅពេលដែលយើងចង់ដំណើរការក្រុមហ៊ុនមួយឲ្យទទួលបានជោគជ័យរឿងធំជាងគេគឺរឿងដៃគូអាជីវកម្មដៃគូអាជីវកម្មនេះវាពិបាកជាងការរៀបរមមនុស្សមករៀបការជាប្តីប្រពន្ធទៀតអ្នកខ្លះគឺមួយជីវិតគាត់អត់មានប្តីមានប្រពន្ធទេមូលហេតុគឺគាត់ពិបាករកបរិសុទ្ធនារីណាដែលសមស្របនឹងធ្វើជាដៃគូជីវិតគាត់ប៉ុន្តែអាដៃគូអាជីវកម្មរ៉ូស៊ីនឹងម្ចាស់ហ៊ុនហ្នឹងគឺវាពិបាកជាងរកប្តីប្រពន្ធទៀតវាមិនមែនជាការងារស្រួលប៉ុន្តែតើតើយើងយល់ពីតម្រូវការសាស្ត្រាយើងបានយើងអាយដលថាតើនរណាជាដៃគូអាជីវកម្មល្អផុតបានចំណុចមួយដែលខ្ញុំចង់និយាយដៃគូអាជីវកម្មគឺជាមនុស្សដែលអាចបំពេញគ្នាទៅវិញទៅមកប្រសិនបើយើងចង់ឲ្យក្រុមហ៊ុនចម្រុះជាសាសមួយអាចរីកចម្រើនទៅបានឬក៏ក្រុមហ៊ុនដាក់មកចាស់ហ៊ុនច្រើនអ្នកដំណើរការបានសំខាន់គឺដៃគូដែលយើងរកមកគឺជាដៃគូដែលអាចបំពេញគ្នាទៅវិញទៅមកបើយើងនិយាយយ៉ាងខ្លីអ្នកនំគឺជាមនុស្សដែលមានអ្វីយើងអត់ឬគាត់អត់អ្វីដែលយើងមានតោះតែយើងអាចបំពេញគ្នាបានទៅដំណើរការទៅមុខបានហើយជាទម្លាប់នៃការរស់ស៊ីរបស់ខ្ញុំដែលចេញជាក្បួនមួយគេហៅថាក្បួនរបស់បណ្ឌិតកឹមហៀងនៅក្នុងការធ្វើជាកម្មក្នុងក្រុមហ៊ុនដែលមានម្ចាស់ហ៊ុនច្រើនអ្នកឬក៏មានបុត្រចូលរួមហ្នឹងគឺពេលដំណាក់កាលដំបូងដែលយើងចាប់ផ្ដើមជាកម្មធម្មតានៅពេលដែលយើងចាប់ដើមអាជីវកម្មអ្វីមួយជាទម្លាប់របស់ខ្ញុំគឺយើងតែងតែចំណាយគ្រប់យ៉ាងដើម្បីធ្វើការងារនោះមានន័យថាយើងមិនចេះតែធ្វើលេងលេងទេមុននឹងធ្វើអ្វីមួយគឺយើងសិក្សាយើងធ្វើមែនទែនហ្មងទី1គឺការរៀបចំហិរញ្ញវត្ថុគឺយើងរៀបចំឲ្យច្បាស់ហ្មងថាដើម្បីដំណើរជីវកម្មហ្នឹងយើងត្រូវចំណាយលុយប្រមាណយើងរៀបចំឲ្យហើយមិនមែនធ្វើបដាគិតបដាឯងគិតឲ្យហើយទី2គឺការចំណាយពេលវេលាទៅលើគម្រោងមួយហ្នឹងគឺយើងធ្វើគឺយើងមិនដែរមើលម៉ោងទេជាទូទៅនៅពេលដែលចាប់ផ្ដើមអាជីវកម្មអ្វីមួយគឺយើងធ្វើការដោយមិនមើលម៉ោងទេប៉ុន្តែយើងមើលតែប្រតិទិនទេគឺយើងធ្វើការលហោតាំងពីព្រឹកតយប់ថ្ងៃច័ន្ទថ្ងៃអាទិត្យសៅរ៍អាទិត្យនេះក៏យើងធ្វើការបន្តទៀតក៏យើងធ្វើដែរដោយសារក្រុមហ៊ុនដែលដំណាក់ការដំបូងនៃការបើកហ្នឹងវាពិបាកជាទម្លាប់គឺយើងហ៊ានចំណាយពេលវេលាច្រើនចំណាយដើមទុនច្រើនការកិតច្រើនលះបង់ច្រើនណាស់ដើម្បីការងារឲ្យដើរទៅបានព្រោះអីអាជីវកម្មមួយវាមានដំណាក់កាលវាទីមួយគឺដំណាក់កាលកកើតអាពេលហ្នឹងគឺពិបាកបំផុតចឹងបានមានពាក្យមួយគេនិយាយថាក្រុមហ៊ុនមួយដែលដំណើរការហ្នឹង100 3ឆ្នាំក្រោយស្លាប់វិញឲ្យ50ហើយ5ឆ្នាំក្រោយបាត់អស់80ហើយ10ឆ្នាំក្រោយសល់យ៉ាងច្រើន3ទៅ5អញ្ចឹងហើយបានពេលដំណាក់កាលពេលបើកគឺយើងត្រូវតែធ្វើមែនទែនហ្មងក្រោយពេលបើកហើយនៅពេលកំពុងដំណើរការ
ខ្ញុំមានយុទ្ធសាស្ត្រមួយដែលពេលដែលខ្ញុំរកស៊ីជាមួយនរណាម្នាក់ហើយគឺយើងកម្របបែកគ្នាណាពីមុនគឺយើងធ្លាប់បង្កើតជាកម្មពេលដំបូងមកគឺយើងមិនបានមួយឆ្នាំគឺយើងបិទក្រុមហ៊ុនចោលច្រើនដោយសារតែយើងរឹសដៃគូអាជីវកម្មខុសមិនមែនជាកំហុសពួកគាត់មិនមែនកំហុសនរណាម្នាក់កំហុសខ្ញុំទេគឺធ្វើមិនបើយើងអត់ត្រូវគ្នាប៉ុន្តែឆ្លងកាត់បែបផ្សោតហ្នឹងឥឡូវនេះយើងបានរកឃើញថានៅពេលដែលយើងរកដៃគូល្អហើយយើងបើកហើយយើងខិតខំដំបូងហើយនៅពេលដែលក្រុមហ៊ុនកំពុងដំណើរការអ្វីជាយុទ្ធសាស្ត្រពិសេសនៅក្នុងការធ្វើអាជីវកម្មរីកចម្រើនរបស់បានគឺភាពត្រឹមត្រូវធម្មតាគេតែនិយាយថាមនុស្សល្អចង់រកអានមនុស្សល្អមនុស្សមិនល្អក៏រកអានចង់បានមនុស្សល្អអញ្ចឹងយើងត្រូវធ្វើជាដៃគូអាជីវកម្មល្អនៅពេលក្រុមហ៊ុនកំពុងដំណើរការអ្វីដែលសំខាន់បំផុតនៅក្នុងក្រុមហ៊ុននឹងដែលយើងត្រូវធ្វើក្នុងនាមជាអាជីវកម្មគឺដំឡាភាពនិងភាពត្រឹមត្រូវរកស៊ីជាមួយគ្នាបានតើតើយើងមានដំឡាភាពនិងភាពត្រឹមត្រូវមិនបាក់ពួកនិយមមិនកັບគេមប្រវាញ់ផ្ទៃក្នុងមិនពុករលួយមានន័យថាម្ចាស់ក្រុមហ៊ុនទាំងអស់ក៏ធ្វើទាំងអស់គ្នាទៅតាមជំនាញរបស់គាត់មានការទទួលត្រូវរបស់គាត់ត្រឹមត្រូវគឺយើងមិនអាចយើងមិនកັບគេមប្រវាញ់គ្នាឯងនៅក្នុងក្រុមហ៊ុនទេយើងមិនបាក់ពួកនិយមមានន័យថាយើងហ៊ុនជាមួយគ្នាហើយយើងនាំតែបងប្អូនសញ្ញាខ្លួនឯងចូលគេនាំបងប្អូនសញ្ញាឯងចូលអញ្ចឹងក្រុមហ៊ុននេះជាលក្ខណៈថាយើងប្រគល់បច្ចេកទេសគ្នាហើយមិនជាដៃគូរស់ស៊ីបើជាដៃគូមិនមែនជាដៃគូដែលជួយគ្នាបានទេប៉ាន់ជាដៃគូដែលប្រឆាំងគ្នាអញ្ចឹងក្រុមហ៊ុនដែលខ្ញុំហ៊ុនជាមួយគឺយើងអនុវត្តតាមយុទ្ធសាស្ត្រដែលខ្ញុំបាននិយាយអញ្ចឹងគឺតម្លាភាពត្រឹមត្រូវមិនកេងប្រវាញ់គ្នាមិនបាក់ពួកមិនពុកឲ្យលួយអញ្ចឹងនៅពេលដែលក្រុមហ៊ុនយើងដំណើរការទៅបានខ្ញុំធ្លាប់មានក្រុមហ៊ុនដែលរស់ស៊ីជាមួយអាមេរិកកាំងផងជប៉ុនផងតៃវ៉ាន់ភាគខ្មែរផងគឺយើងធ្វើអញ្ចឹងគឺក្រុមហ៊ុនយើងគឺមិនបាក់ពួកនិយមមានន័យថាអ្នកដែលចូលធ្វើការគឺឆ្លងកាត់ការសម្ភាសត្រឹមត្រូវហើយមានសមត្ថភាពមានន័យថាធម្មតាលុយកាក់គឺយើងច្បាស់លក់ហ្មងអារឿងលុយគឺយើងច្បាស់ហ្មងមិនកេងប្រវាញ់គ្នាមិនពុករលួយដោយយើងការដែលជាក្រុមហ៊ុនមួយនៅពេលដែលយើងមានការបញ្ជាទិញការចំណាយលុយគឺយើងច្បាស់លាស់អត់កេងប្រវាញ់គ្នាទេហើយមានតម្លាភាពអ្នកណាធ្វើច្រើនអ្នកណាធ្វើតិចគឺយើងទៅធ្វើតាមការចរចាគ្នានៅពេលដែលដំណើរការរីកចម្រើនហើយធម្មតាក្រុមហ៊ុននីមួយៗគោលដៅសំខាន់គាត់គឺប្រាក់ចំណេញអញ្ចឹងយើងមានទស្សនវិស័យវែងឆ្ងាយមួយថាក្រុមហ៊ុនដែលយើងរកហ្នឹងអ្វីដែលចង់ក្រៅបំផុតដែលយើងចង់បានគឺប្រាក់ចំណេញយើងចង់បានប្រាក់ចំណេញដែលទាំងអស់គ្នាបានមិនមែនមនុស្សម្នាក់ពីរនាក់បានទេមនុស្សជាច្រើនគឺគាត់ប៉ាកែគាត់ឆ្លាតប៉ុន្តែគាត់រស់ស៊ីមានគ្នាអត់បានទេដោយសារគាត់ចេះពេកគាត់ចេះពេកមានន័យថាគាត់រស់ស៊ីហ្នឹងគឺដើរលើខ្សែគេមិនរស់ស៊ីជាមួយដើរលើខ្សែគេមិនមែនគេល្ងង់ទេគេដើររស់ជាមួយទេកັບគេប្រវាញ់គេកັບគេលុយក្រុមហ៊ុនអាហ្នឹងក៏គ្មានណារស់ស៊ីជាមួយដែរអញ្ចឹងគោលដៅដែលខ្ញុំរស់ស៊ីហ្នឹងគឺគោលដៅដែលខ្ញុំរស់ស៊ីដាក់អនុវត្តពីដើមមកគឺចែកផលប្រយោជន៍ឲ្យគ្នាបានច្រើនចែកផលប្រយោជន៍អ្នកដែលចូលរួមគឺយើងត្រូវចែកប្រយោជន៍គាត់ឲ្យបានតិចឬច្រើនទៅតាមនឹងអញ្ចឹងខ្ញុំមកសរុបជារួមថាក្បួនរស់ស៊ីដែលខ្ញុំរស់ស៊ីបណ្ដាមកទាំងជាមួយនឹងភ្ញៀវទាំងជាមួយខ្មែរជាមួយជប៉ុនអាមេរិកជាមួយតៃវ៉ាន់ជាមួយផ្សេងៗហ្នឹងដែលអនុវត្តហ្នឹងមាន3ដំណាក់កាលទី1គឺដៃគូអាជីវកម្មត្រូវតែរកមនុស្សដែលគេមានអវ័យយើងអត់អវ័យគេមានហើយដំណាក់កាលដំបូងនៃអាជីវកម្មជាពេលមួយដែលយើងចំណាយអវ័យវាគ្រប់យ៉ាងតាំងពីពេលវេលាលុយកាក់សុខភាពអីក៏យើងលះបង់ច្រើនណាស់ធ្វើដំណាក់ការដំបូងវាខំពេលដែលយើងរស់កំពុងរស់ស៊ីហើយអ្វីដែលយើងធ្វើគឺដំឡាភាពត្រឹមត្រូវគ្មានពុករលួយគ្មានកັບគេប្រវាញ់គ្នាគឺអត់មានហ្មងគឺត្រូវតែត្រឹមត្រូវហើយចុងបញ្ចប់នៃការរស់ស៊ីរបស់យើងគឺយើងចែកផលចំណេញទៅមនុស្សទាំងអស់ដែលចូលរួមនៅក្នុងគម្រោងផែនការហ្នឹងគ្រាន់តែអ្នកខ្លះបានតិចបានច្រើនតើតាមអ្វីដែលគេបានធ្វើសរុបជារួមទៅប្រធានបទរបស់ខ្ញុំមានថ្ងៃនេះមានតែប៉ុណ្្នឹងសូមអរគុណច្រើន